នៅក្នុងកម្មវិធី Fresh Business របស់បណ្ដាញព័ត៌មាន Fresh News នគរបាលប្រឆាំងបទល្មើសបច្ចេកវិទ្យាបានណែនាំដល់ប្រពខដែលប្រើប្រាស់ App ផ្សេងៗរួមទាំង App Tenikea គួរតែភ្ជាប់មុខងារ Two Factor Authentication ដើម្បីជៀសវាងហានិភ័យនៃការលួចតាម Internet ឧត្តមសេនីទូសុកនិតស្យ៉ាប្រធាននាយកដ្ឋានប្រឆាំងបដលល្មើសបច្ចេកវិទ្យាក្រសួងមហាផ្ទៃបានណែនាំដល់ប្រពខដែលប្រើប្រាស់អက်បផ្សេងៗដូចជា Facebook, Telegram, TikTok ឬ App ធនីគីជាដើមនៅលើទូរស័ព្ទដៃគួរតែភ្ជាប់មុខងារ Two-factor authentication ដែលអាចជួយការពារគណនីរបស់អ្នកបន្ថែមពីលើពាក្យសម្ងាត់ដើម្បីការការពារខ្លួនពីហានិភ័យនៃការលួចតាមអ៊ីនធឺណិតឧត្តមសេនីទូសុកនិតស្យ៉ាលើកឡើងបែបនេះធ្វើឡើងនៅក្នុងកម្មវិធី Fresh Business ចុចចែកពីសុនតិ sock cyber ឬប្រធានបទយន្តការដោះស្រាយបੰដឹងឬការគំរាមកំហែងតាមប្រព័ន្ធអ៊ីនធឺណិតលោកបានបញ្ជាក់ថានៅពេលភ្ជាប់មុខងារនេះហើយនឹងអាចមានអ្នកណាម្នាក់អាចលួចយកកំណិយរបស់អ្នកប្រើប្រាស់បាននោះទេលើកលែងតែគេលួចទូរិស័ព្ទជាមួយគ្នានេះលោកសង្កេតឃើញថាបច្ចុប្បន្ននេះមានការកើនឡើងច្រើននៅការលួចកំណិយតាមរយៈការភ្នាលីងឲ្យចត់ចោសូមប្រយ័ត្នប្រយែងក្នុងការចត់ចោនិងសូមមានការប្រុងប្រយ័ត្នចំពោះការតែងលួចកំណិយធនាគារឬឲ្យអ្នកណាម្នាក់ខ្ចីប្រើក ន <mí toys> <coughs> <coughs> <sh yelled> ៅធានីគីដែលអាចនឹងជាប់ទស្សនផងដែរបានដោយសារយើងអស់មកខ្ញុំមានសម្លូគ្លីមួយសម្ាញ់តើបើសិនជាយើងនិយាយពីរឿងគេហៅថាសវត្តភាពនៃការប្រើប្រាស់ប្រព័ន្ធទូទាត់តាម Digital តើទាំងខ្ញុំទាំងប្រជាពលរដ្ឋតើយើងត្រូវចេះអីដើម្បីកាត់មិនថយនៅគេហៅថាការខ្លាញ់មិនលំការគេមិនលំដែលកាត់ឡៅនៅក្នុងការការប្រើប្រាស់ប្រព័ន្ធទូទាត់តាម Digital បាទនេះចំណុចល្អសូមសូមអរគុណ យីតញ្ចុះផ្លូវក៏បានធ្លាប់សពផ្សាយច្រើនដងដែរប៉ុន្តែក៏សុំរំលឹកម្ដងទៀតដើម្បីយើងការពារខ្លួនទៅទី1អឺពាក់ព័ន្ធជាមួយ app គេដាល់ជាភាសា app app ដូចជា app Facebook របស់យើង app TikTok app Telegram ហើយទាំងអស់នេះហើយរបស់ប្រព័ន្ធសន្តិសុខគេនេះសុំដាក់ two factor authentication អ្ហ៎នេះជាន័យសំខាន់ណាស់ព្រោះឲ្យបើមាននេះហើយគឺមិនអាចមានអ្នកណាយកចូលលួចចូលយកគណនីយើងបានទេគ្រប់តែងតែមានទូសັບយើងទៀត ប uh, uh, <laughs> ¿hay no. mm. ាន uh, ប anyway? ੰងប yeah. uh, ੰងបੰងបੰងប no. ានទី2ឥឡូវបច្ចុប្បន្ននេះយើងឃើញនៅមានការកានឡើងក្នុងការហ្នឹងការ fishing អឺនេះជឿដោយថាផ្ញើសារទៅមាន link internet មួយពេលអ្នកឯងចុចទៅភាគច្រើនគឺឲ្យយើងថាអូអ្នកឯងត្រូវបំពេញតកសញ្ញាណល់ខ្ញុំឬលេខកំណត់កណេន័យក្នុងលេខលេខ password ឲ្យខ្ញុំមកដើម្បីខ្ញុំជួយសម្រួលទៅលើគេថាគុំឲ្យបង្កក់កណេន័យអ្នកឯងឲ្យចឹងនេះសូមបងប្អូនប្រុងប្រយ័ត្នពួកឯង มันមានតនីកាណាគាត់រីកលថាបានណាគាត់ណែផ្សាយលਿੰកឲ្យធ្វើចឹងទេបាទអានិវិជ្ជាចំណុចសំខាន់បច្ចុប្បន្ននេះហើយមួយទៀតដែរគឺពាក់ព័ន្ធជាមួយការទិញលក់កណន័យខ្ញុំសំលឹកម្ដងទៀតលឹកហើយម្ដងទៀតព្រោះអានិខ្ញុំស៊ីនបត់ខ្ញុំលើកឡើងច្រើនដងឲ្យដែរជួលបងប្អូនដើម្បីយល់គឺឃើញថានៅតែមានការទិញលក់កណន័យបាទឬការប្រើប្រាស់ឬឲ្យបងប្អូនឬឲ្យពីណារាយយឺមិនស្គាល់ខ្ចីកងតនីគេយើងដើម្បីប្រើប្រាស់ បើសិនជាតងជាប្រាំផ្លែតខ្ញុំឲ្យប្រាក់ម iel ជឹងសុំប្រយ័ត្នខ្លួននេះព្រោះអាចជួបគ្រោះបេកបងមើលហើយនឹងត្រូវអាញាធរហៅមកអស់ហ្នឹងបាទអញ្ចឹងបើសិនជាគាត់គាត់ជាអ្នករោងក្រោះរំៀបហ្នឹងតើយើងដោះស្រាយបញ្ហាជូនគាត់បានទេឬក៏គាត់នៅតែគាត់ជាអ្នករោងក្រោះដោយទទួលបានទទួលតោះតាន់បើក្នុងនាមតើគាត់ជាឈមួនតែម្ដងហូរថាទិញលក់ជំនល្មើសទិញលក់កណេននេះដើម្បីលក់ទៅបន្ត បាទអនុគយើងបានអនុម័តវិធានការទេវធីដល់ប្រជុំគាត់ទៅទីលានការហើយបាទយុទ្ធឋានធ្លាប់ធូរនឹងចរន្តដោះហើយដែរបាទបាទពេញផ្ទះទទួលបានកម្ពូលរទ្ធិយិនទំនើបឡើងចិត្តធូរយ៉ាងថ្មីសិនឡើងជាចរន្តគ្រឿងភ្លាមភ្លាមនឹងការបញ្ចុះដំឡៃជាចរន្តទៀតសម្រាប់ខែតុលានេះពីបុរីមេកុងឡែន